បាទសួស្តីខ្ញុំបាទឈ្មោះងយវណ្ណរោតោះអញ្ចឹងថ្ងៃនេះខ្ញុំមកដើម្បីចែករំលែកទាក់ទងទៅនឹងរបៀបនៃការបង្កើតតម្រងសំណួរនៅលើ Google Form បាទបន្ថែមបាទដែលភាគច្រើនលោកគ្រូអ្នកគ្រូគឺតែងតែប្រើតម្រងសំណួរដែលយើងច្រើនតែដាក់ជា checkbox ឬក៏ជា multiple choice បាទឬក៏ sort answer ខ្លះៗអញ្ចឹងទៅណា អ្នកថ្ងៃនេះខ្ញុំនឹងមកបញ្យលលំអិតតាកតងទៅនឹងការបង្កើតសំណួរនៅលើ Google Form បន្ថែមណាឲ្យបានផ្ខះក្បាយទៅលើចំណុចនេះមួយនេះមួយគឺដំបងលោកគ្រូអ្នកគ្រូគឺយើងចូលទៅក្នុងកម្មវិធី Google Form ហ្នឹងយើងណាដោយលោកគ្រូអ្នកគ្រូគ្រាន់តែចូលកន្លែងចំណុច4ជ្រុងនេះបាទរួចហើយយើងអូសមករកពាក្យថា Form មាននៅខាងក្រោមបាទនេះនៅលើ Form ហ្នឹងយើងនេះបាទអញ្ចឹងបន្ទាប់ពីយើងចូលមកដល់ចំណុចនេះរួចហើយ លោកគ្រូអ្នកគ្រូដែលបង្កើតថ្មីយើងអាចយកពាក្យថា blank លក្ខណៈបែបនេះឃើញទេបាទវាមានលក្ខណៈបែបនេះអញ្ចឹងយើងគ្រាន់តែខាងលើនេះយើងដាក់ចំណងជើងដូចជាប្រឡងប្រចាំខែណាកក្តាឯងអញ្ចឹងទៅណាហើយយើងពន្យល់តែឥឡូវខ្ញុំចូលទៅមើលចំណុចខ្ញុំមួយទីហោដែលយើងនឹងងាយលឿនជាងនេះបន្តិចបាទអញ្ចឹងបាទនេះបាទអញ្ចឹងនៅក្បាលខាងលើគឺខ្ញុំបានដាក់រួចហើយថាប្រឡងប្រចាំខែកក្តាមុខវិជ្ជាសិលធម៌ពរដ្ឋ ណ៎រយៈពេលណាខាងក្រោមនេះយើងអាចពណ៌នាណាបាទយើងអាចពណ៌នាបញ្ជាក់ប្រាប់គាត់ទៅថារយៈពេល1ម៉ោងចាប់ពីម៉ោង7:00នាទីដល់ម៉ោង8:00នាទីអីយ៉ាងហ្នឹងណាបាទបន្តមកទៀតយើងនៅខាងក្រោមនេះគឺយើងដាក់ថាឈ្មោះឃើញនេះបាទអញ្ចឹងជាតំបងគឺយើងត្រូវការណាយើងត្រូវការចង់ដឹងពីឈ្មោះរបស់សិស្សបាទអញ្ចឹងឈ្មោះរបស់សិស្សតាយើងត្រូវកំណត់យកគេបាទហ្នឹងគឺតម្រូវឲ្យគាត់ឆ្លើយណាព្រោះអីយើងអាច វាយឈ្មោះមួយមួយអោយគាត់ត្រលិចរឹសរឹសយកខ្លួនឯងបានទេអញ្ចឹងយើងត្រូវយកពាក្យថា short answer នេះណាយក short answer នៅខាងអាកន្លែងប្រអប់នេះបាទអញ្ចឹងនៅលើគេណាបាទជា short answer រួចហើយយើងត្រូវបើកអាកន្លែង require ណាបើក require នេះគឺមានន័យថាសិស្សអាចអាចរំលងសំណួរណាមួយទៅបានទេបើមិនជិគាត់រំលងឬក៏ផ្លិចពេលគាត់ចុច submit ឲ្យគឺយើងណាវានឹង load មកដល់អាកន្លែងទៅគាត់ផ្លិច klik បំពេញនឹងឯង នឹងចូលដល់សំណួរថ្មីគឺយើងចុចអាកន្លែងសញ្ញាបូកនៅផ្នែកខាងស្ដាំនេះណាបាទយើងចុចសញ្ញាបូកហ្នឹងគឺយើងឃើញពាក្យគេដាក់ថា add question បាទមានថាយើងបន្ថែមសំណួរណាបាទអញ្ចឹងសំណួរអឺឥឡូវនេះយើងអត់ដល់សំណួរទេប៉ុន្តែដល់កន្លែងនេះគឺយើងត្រូវកားអីគេបាទគឺយើងត្រូវកားថ្នាក់មែនណាបាទយើងត្រូវកားថ្នាក់បាទយើងយើងដាក់ថាថ្នាក់ T ទីហោថាអឺ11ណាបាទ11អញ្ចឹងសួរថា11អី 11អីបាទអញ្ចឹងក្រោយនេះយើងប្រកាសជានឹងមានថ្នាក់ច្រើនហើយសម្រាប់លោកគ្រូអ្នកគ្រូណាបាទយើងមាន A យើងមាន B យើងមាន C ណាអញ្ចឹងយើងមានច្រើនតទៅទៀតបាទណាឥឡូវទោះថាខ្ញុំដាក់5ទៅចុះ A B C D ហើយនឹង E បាទយើងមាន5បាទអញ្ចឹង5យើងឃើញថាតង្ហែគ្នាវាវិញច្រើនអញ្ចឹងណាវាវិញច្រើនអញ្ចឹងក្រោយនេះ យើងមកស្អាតប្រើនៅក្នុងប្រភេទមួយវិញដែលគេហៅថា drop down ណាអញ្ចឹងយើងចុះមកបតបតគ្នាណាបាទ drop down ប៉ុន្តែមិនអីខ្ញុំរំលងមួយចំណុចក៏អាចបានតានបានទីហោប្រាប់លោកគ្រូអ្នកគ្រូគឺកន្លែងពាក្យថា paragraph បាទអញ្ចឹង sort answer មានជាចម្លើយខ្លីៗណាដោយយើងឲ្យពំពេញឈ្មោះពំពេញអីអញ្ចឹង បានហើយអាកន្លែង paragraph មានន័យថាសះអាចពរនីណាបានជា paragraph ណាជា2 3បន្ទាត់អីហិងចឹងទៅបាទហ្នឹងយើងយកជា paragraph ណាបាទអញ្ចឹងកន្លែងកន្លែងថ្នាក់ទីយើងមាន A B C D E ណាយើងឃើញមាន5ថ្នាក់ហើយសម្រាប់លោកគ្រូអ្នកគ្រូខ្លះហែលជាមានរហូតដល់10ថ្នាក់ឬក៏អញ្ចឹងកន្លែងនេះនេះខ្ញុំណែនាំឲ្យលោកគ្រូអ្នកគ្រូគឺមកជ្រើសរើសយកពាក្យថា drop down ណា drop down អញ្ចឹង drop down វាមានតម្រងបែបនេះណា បាទតំត្រប down វាមានទម្រង់បែបនេះគឺឃើញ1 2 3 4ចាចាប៉ិសិនបើត្រាប់ down អញ្ចឹងតើវាចេញលក្ខណៈ view មកអញ្ចឹងមិនទេអញ្ចឹងខ្ញុំទៅធ្វើ view ណា preview ឲ្យលោកគ្រូអ្នកគ្រូមើលអាកន្លែងត្រាប់ down ជ្រើសរើសធ្នាក់របស់យើងបាទអញ្ចឹងបាទកន្លែងត្រាប់ down ជ្រើសរើសធ្នាក់នេះលោកគ្រូអ្នកគ្រូឃើញទេបាទវាលក្ខអញ្ចឹងឯងណាវាលក្ខអញ្ចឹងណាវាមានលក្ខណៈធ្នាក់ទី11ហើយឲ្យយើងឈូក choose អញ្ចឹងដើម្បីប្រពំពេញបានឬក៏ select បានសោះគឺគាត់ទៅចុចអាកន្លែងសញ្ញាព្រួញនេះណាបាទចុចកន្លែងសញ្ញាព្រួញមកនឹងឃើញមានធ្នាក់ A មានធ្នាក់ B អីអញ្ចឹងគឺគាត់ select រើសហាក់ឃើញណាបាទនេះគាត់អាចរើសបាននេះបាទគាត់អាចរើសណាមាន A មាន B មាន C អញ្ចឹងបាទ ហើយកន្លែងនេះផងដែរក៏ស៊ីលក្ខណៈពិសេសដែរបាទមានន័យថានៅអាកន្លែង drop down នេះលោកគ្រូអ្នកគ្រូក៏អាចធ្វើការច ිබ ល់ណាណាបាទលោកគ្រូអ្នកគ្រូអាចធ្វើការច ිබ ល់ចម្លើយបានដែរណាបើសិនបើលោកគ្រូអ្នកគ្រូយកទៅដាក់តាកតតនឹងសំណួរណាបាទអញ្ចឹងសួរថាយើងច ිබ ល់ចម្លើយយ៉ាងម៉េចនៅអាខាងក្រោមនេះបាទយើងឃើញមូលមូល3ហ្នឹងបាទលោកគ្រូអ្នកគ្រូយកពាក្យថា save for option later ឬយើងនិយាយពី drop down រួចហើយ ខ្ញុំចូលទៅសំណួរថ្មីមួយទៀតនេះសំណួរថ្មីមួយទៀតដែលយើងនឹងនិយាយអំពីរបៀបអាប់ឡូតអញ្ចឹងកន្លែងនេះផងដែរណាកន្លែងនេះផងដែរលោកគ្រូអ្នកគ្រូអាចអាប់ឡូតជាសំណួរណាសម្រាប់លោកគ្រូអ្នកគ្រូមុខជាវិជ្ជាឯងអញ្ចឹងលោកគ្រូអ្នកគ្រូអាចអាប់ឡូតជាហ្វ াইল ចូលមកកន្លែងសំណួរនេះតែម្ដងដោយលោកគ្រូអ្នកគ្រូគ្រាន់តែចុចពាក្យនិមិត្តសញ្ញាហ្វូតូនខាងខាងកន្លែងនេះខ្ញុំដាក់ម៉ៅនេះ បាទអញ្ចឹងលោកគ្រូអ្នកគ្រូចុចនៅលើនឹងទៅវានឹងឲ្យលោកគ្រូអ្នកគ្រូទៅរើសយករូបមកហើយឃើញទេបាទពាក្យថា upload មានពាក្យ browser បាទអញ្ចឹងយើងចុចលើនឹងមកវានឹង load មកឲ្យយើងរើសឧទាហរណ៍ថាខ្ញុំដាក់រូបត្រីនេះមួយចុះខ្ញុំដាក់រូបត្រីនេះមួយយើងឃើញថាវា რი ងធំណាយើងទាញវាឲ្យតូចតិចទៅបាទយើងទាញឲ្យតូចតិចទៅ បាទអស់ហើយអស់តូចប៉ុណ្្នឹងឯងតោះឥឡូវយើងដាក់នេះជាសំណួរទេឧទាហរណ៍ថានឹងជាសំណួរមិនយើងហ៎ហើយយើងមករើសអាខាងស្ដាមនេះណាយើងមករើសអាកន្លែងខាងស្ដាមអាប្រួយនេះយើងយកពាក្យថា file upload បាទអញ្ចឹងយើងនៅពេលដែលយើងយក file upload យើងឃើញពាក្យថា let respond and upload file to try នេះបាទយើងនឹងឃើញពាក្យហ្នឹងអញ្ចឹងយើងចុចពាក្យថា continue បាទបន្ទាប់ពីយើងចុចពាក្យថា continue លោកគ្រូអ្នកគ្រូអាចមកបើកកន្លែងពាក្យថា allow only specific file tab មែនទេអញ្ចឹងយើងមកបើកកន្លែងនេះមកហើយយើងនឹងឃើញពាក្យទៀតនិយាយឃើញពាក្យជាច្រើននៅលើនេះដែលគេដាក់ថាជា document ជា spreadsheet ឬក៏ pdf video អីចឹងណាអញ្ចឹងកន្លែងនេះគឺមានន័យថាបើលោកគ្រូអ្នកគ្រូជ្រើសរើសយកកន្លែង pdf មាននេថាសិស្សកំណត់ឲ្យសិស្សនឹងអាប់ឡូតហ្វ াইল មកជា PDF បើលោកគ្រូអ្នកគ្រូធីយកវីដេអូមាននេថាឲ្យសិស្សនឹងអាចអាប់ឡូតហ្វ াইল ជាវីដេអូបានមកដែរណាហើយបើលោកគ្រូអ្នកគ្រូយកពាក្យថា image មាននេថាសិស្សអាចអាប់ឡូតជារូបថតណាជារូបថតជាបាទជា JPG អីចឹងទៅបាទបើមិនលោកគ្រូអ្នកគ្រូធីយក audio ទៀតមាននេថាសិស្សអាចថតជាសំឡេងហើយផ្ញើសារមកបានដូចគ្នាអញ្ចឹង คลายนี้คุณก็ทาระกรุ่นกรุณาโยตรมตัปีบ้านนี้นะจีพีดีเอฟไฟล์หนึ่งอิเมกบ้านนี้และจีพีดีเอฟหนึ่งอิเมกบ้านนี้จะสังอาจกรุ๊ปวันสำหรับวันหาเยอะมาเมื่อหลายขังกรอมได้เกิดเซทาแมคซิมัมนัมเบอร์อ็อฟฟ้าและแมคซิมัมฟาลเดอร์ออฟฟอันัมเบอร์ออฟฟ้าจะมีท่าเกสูเยอะทางตาสัอาจอัพโหลดบ้านจำนวนประมาณสละ អញ្ចឹងយើងអាចរើសមកកន្លែងនេះមិនថាអាចច្រើនផុតអស់5សន្លឹកយើងដាក់អញ្ចឹងណាបាទអស់5សន្លឹកអញ្ចឹងគឺសួរទៀតថា maximum file size ណាតើសាល file size ហ្នឹងអាចរត់ដល់ប្រហែលមេណាចំនួនដែលសិស្សអាចញ៉ាំអញ្ចឹងយើងត្រូវគិតថារូបថតមួយសន្លឹកអាចរត់បានរត់ប្រហែលមេណាជួនកាលវា5មេឬក៏10មេអញ្ចឹងបើសិនជា5យើងបើកអោយសិស្សដល់100មេទៅ ណ៎យើងយើងការពាណាបាទយើងការពារថាកាច់សិសបើយើងដាក់តិចសិសអាប់ឡូតមក5ហ្វ াইল ហើយយើងដាក់ដល់10មេសម្រាប់ថាហ្វ াইল របស់សិសនឹងវាលោតដល់12មេឬក៏15មេអញ្ចឹងគឺសិសអាចអាប់ឡូតបាននេះអញ្ចឹងយើងត្រូវបើកឲ្យធំជាងបាទជូនការលោកគ្រូអ្នកគ្រូអាចទៀមទាត់បើករហូតដល់មកជីស្គូប៉ុន្តែបើលោកគ្រូអ្នកគ្រូបើកមកជីលោកគ្រូអ្នកគ្រូនឹងខើញពៀកខាងក្រោមនេះគេដាក់ថា this form is no longer accept response because response can exist ណា the one capability to size limit ឃើញណាមានថាអឺ form ហ្នឹងវាធំណាเตรียมទីឲ្យយើងទៅកែនៅក្នុង folder របស់យើងបាទកែនៅក្នុង file ដើមរបស់យើងណាអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវចូលមកអាកន្លែងពាកឆេងនៅខាងមុខអាសอពកហោមហ្នឹងបាទចុចអាកន្លែងហ្នឹងមកបើយើងមកឃើញពាកនេះនៅខាងក្រោមនេះឃើញណាបាទ យេឃើញកន្លែងកន្លែងខាងក្រោមគេប្រអស់នេះ maximum size of all file upload អញ្ចឹងលោកគ្រូអ្នកគ្រូឃើញត្រឹមតែ 1G ឯងដល់ពេលលោកគ្រូគ្រូដាក់ 1G ដែរវាវាស្មើគ្នាអញ្ចឹងវាមានបញ្ហាអញ្ចឹងយើងត្រូវមកចុចកន្លែងហ្នឹងហើយយើងអាចរឹសយកកន្លែង 100G អញ្ចឹងយើងនឹងឃើញបាត់បាត់អីគេបាត់អសពណ៌ក្រហមហ្នឹងឃើញណាបាទបាត់អសពណ៌ក្រហមហ្នឹងហិហើយយើងកំភ្លេចសាវ តោះពី0រួចហើយយើងឃើញហើយបាទអសពណ៌ក្រហមហ្នឹងឃើញទេបាទនេះគឺជាតម្រងតាមបែបអឺណាគេហៅថាអាប់ឡូត file តោះឥឡូវខ្ញុំចូលទៅបកកើតសំណួរមួយទៀតគឺតាកតងតនឹង line the scale យើងតម្រងសំណួរ line the scale នេះគឺជាប្រភេទសំណួរមួយដែលគេนิยมប្រើនៅក្នុងតម្រង survey ណាបាទតម្រង survey ឧទាហរណ៍ដូចអឺគេ ចង់ដឹងអំពីការសិក្សានៅក្នុងបរិបត្តិនេះក្នុងសម័យ Covid អញ្ចេះគេសួរថាតើប្អូនយល់យ៉ាងណាដែរចំពោះណាបាទបាទប្អូនយល់យ៉ាងណាដែរចំពោះការសិក្សាតាម online ណាអញ្ចឹង ចំណុចនេះគឺយើងតម្រូវឲ្យសិស្សគាត់រើសជាលក្ខណៈកម្រិតណាបាទជ្រើសរើសជាលក្ខណៈលក្ខណៈកម្រិតតាមការយល់ប៉ុនគាត់ណាបាទអញ្ចឹងយើងជ្រើសឲ្យកន្លែងនៅ স্কেল សិនមករួចហើយយើងមានកម្រិតពី1ដល់5ដើម្បីឲ្យគាត់ជ្រើសរើសបាទអញ្ចឹងនៅកម្រិតទី1មាននេះកម្រិតទាបបងអស់យើងដាក់ថាអឺពិបាកណាស់ណាបាទពិបាកណាស់ អ <lad> ឺដល់ត <windows> <ad> ែព <circlegettable> <��ns> េលកម្រិតចុងក្រោយទី5មានន័យថាយើងឡើងពីកម្រិតទៀបរហូតដល់កម្រិតខ្ពស់អញ្ចឹងមានន័យថាល្អប្រសើរអឺល្អប្រសើរអញ្ចឹងណាតោះឥឡូវយើងដាក់បានហើយដាក់បានហើយលោកគ្រូអ្នកគ្រូសា preview ណាខ្ញុំនឹង preview លោកគ្រូអ្នកគ្រូមើលថាវាមានតម្រងយ៉ាងម៉េចអញ្ចឹងនេះវាឡូតតម្រងបែបនេះណាបាទវាឡូតតម្រងបែបនេះឃើញណាតើបងប្អូនយកយ៉ាងណាដែរចំពោះការសិក្សាតាមអនឡាញអញ្ចឹងយីឃើញពិបាកណា ដល់ពេលល្អចំណុចទី5គឺល្អបសាមានទេកម្រិតវាចាញ់ពីចាញ់ពីប្របាកណាមានថាវាប្របាករឿងសេវាប្របាករឿងរៀនឆ្ងាយគ្រូអត់សូវយល់អត់អីចឹងឲ្យគាត់ដាក់ជាកម្រិតហ្នឹងគាត់យកកម្រិតមួយណាអញ្ចឹងណាបាទឥឡូវអឺយើងចូលទៅតម្រងសំណួរមួយដែលជាលក្ខណៈ multiple choice grid ចឹងតម្រង multiple choice grid ក៏វាមិនជាខុសអីគ្នានឹងជាមួយនឹង multiple choice ដែរមានន័យថាសោះអាចច្រើសរើសចម្លើយបានច្រើនណាចាប់ពី2ឡើងបាទដែរឥឡូវយើងឧទាហរណ៍តែម្ដងទៅបាទឧទាហរណ៍ថាតើអូនយល់យ៉ាងណាដែរចំពោះ ប្រព័ន <doorway Emmanuel> ្ធ <Specifically> បាទតើប្អូនយល់យ៉ាងណាដែរចំពោះប្រព័ន្ធតុលាការក្នុងប្រទេសកម្ពុជាអញ្ចឹងយើងមកជ្រើសរើសកឡាញខាងស្ដាំនេះគឺយើងយកពាក្យថា multi-poll choice grid អញ្ចឹង multi-poll choice grid លោកគ្រូអ្នកគ្រូនឹងឃើញពាក្យ2ណាទី1គឺ row ហើយនឹងទី2គឺ column អញ្ចឹង row នេះមានន័យថា column គឺជួរឈរ តោះឥឡូវយើងសាកមើលទាំងអស់គ្នាបាទខ្ញុំដាក់កិលិមទី1ខ្ញុំដាក់ថាអយុទ្ធទធបាទជួរទី2ថាយុទ្ធិធរហើយនៅទី5នេះខ្ញុំដាក់ថាយុទ្ធិធរយុទ្ធិធរណាស់ណាខ្ញុំដាក់ថាយុទ្ធិធរណាស់អញ្ចឹង ឥឡូវយើងទៅមើលយើងទៅមើល preview ទាំងអស់គ្នាថាវាចេញបែបណាណាបាទអញ្ចឹងលោកគ្រូអ្នកគ្រូនឹងឃើញនេះបាទបងប្អូនយល់យ៉ាងណាដែរចំពោះប្រព័ន្ធតលាការនៅក្នុងប្រទេសកម្ពុជាបាទអយុធធនណាអយុធធមមជ្ឈុំយុធធមហើយនិងយុធធនណាអញ្ចឹងមានន័យថាគាត់អាចជ្រើសរើសចម្លើយបានដោយគាត់ធីកយកមួយណាកម្រិតមួយណាដែលយើងយល់អញ្ចឹងអាកន្លែង row 1នេះ row 1នេះលោកគ្រូអ្នកគ្រូអាចដាក់ពាក្យថាកម្រិតបាទកម្រិតណា ចឹងយើងយើងមកបំពេញកន្លែងហ្នឹងដាក់ថាកម្រិតមកបាទគឺរួចហើយកន្លែងហ្នឹងណានេះ row 1យើងដាក់ថាកម្រិតមកចឹងគឺបានហើយនៅពេលហ្នឹងវានឹង load មកក្នុងនេះគឺយើងឃើញនេះកម្រិតណាបាទកម្រិតតោះឥឡូវយើងចូលទៅសំណួរបន្ទាប់មកទៀតគឺជាប្រភេទសំណួរ checkbox grid ម្ដងបាទចឹងសំណួរ checkbox grid នេះខ្ញុំបង្កើតរួចហើយ បាទគឺខ្ញុំបង្កើតលក្ខណៈបែបនេះឥឡូវលោកគ្រូអ្នកគ្រូមើលណាបាទ check box grid មានន័យថាជាប្រភេទសំណួរដែលសិស្សអាចជ្រើសរើសចម្លើយនោះបានច្រើនលើសពីលើសពី1ណាបានបាន2បាន3បានអីអញ្ចឹងអញ្ចឹងសួរថាបើសិនគាត់ជ្រើសរើសចម្លើយបានលើសពី2លើសពី1អញ្ចឹងតើការកំណត់បន្ទុកយើងបែបណាមានន័យថាបើសិនយើងកំណត់សំណួរហ្នឹងលក្ខណៈ check box ហ្នឹងបើសិនយើងកំណត់ថា2ប្រហែល ដែលគាត់ជ្រើសរើសបានបន្ទុក2ណាទីហៅថា2ចុះអញ្ចឹង2ប្រអប់បានបន្ទុក2ដែរបើគាត់ជ្រើសរើសតែ1ប្រអប់ដែលជាចម្លើយត្រឹមត្រូវហើយគាត់រើសត្រូវដូចគ្នាគឺគាត់អាចបានបន្ទុកឯងមិនមែនមានន័យថាបាន1ឯងតើគាត់រើសបាន2ប្រអប់ហ្នឹងបានគាត់បាន2 2បន្ទុកបានបន្ទុកពេញបើរើសតែ1ប្រអប់គឺគាត់បានបន្ទុកពេញតែណានឹងលក្ខណៈ V អញ្ចឹងតោះអញ្ចឹងវាអត់ខុសគ្នាជាមួយនឹង Multiply Grid ទេបាទវាមាន Row ហើយនឹង Column ដូចគ្នាពេលគាត់ថា Row និង Column គឺ Row យើងគឺធ្វើម៉េច ឲ្យប្រភេទជាសំណួរហ្នឹងគឺតាកតងគ្នាណាតាកតងគ្នាជាមួយនឹងចម្លើយនេះបាទអញ្ចឹងតាកតងនឹងចម្លើយយ៉ាងម៉េចចាំមើខ្ញុំព្រីវ្យូឲ្យលោកគ្រូអ្នកគ្រូមើលលោកគ្រូអ្នកគ្រូនឹងខើញថាវាវាតាកតងយ៉ាងម៉េចណាបាទបាទនេះឃើញណាបាទគឺវាតាកតងបែបនេះសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការខូសនាសេរីភាពសារព័ត៌មានយ៉ាងហើយនិយាយឃើញថាតាមវចុទូតទូទោកសែត ទស្សនាប ндай ប ндай សង្គមទាំងរូបភាពអីយ៉ាងឃើញណាបាទមានថាអឺជួនេះគឺគាត់អាចថិតបានមជួហើយយើងអាចកំណត់បន្ទុកបាននៅកន្លែងហ្នឹងណាបាទអញ្ចឹងកំណត់បន្ទុកយ៉ាងម៉េចតោះឥឡូវយើងមកមើលអំពីអឺយើងមកមើលពីការកំណត់បន្ទុកយើងកន្លែងហ្នឹងតោះឥឡូវយើងចាប់ដើមដើរដាក់បន្ទុកពួកអីយើងយើងអស់ហើយណាបាទយើងអស់ហើយ អញ្ច hey. ឹងយើងត្រូវមើលពីរបៀបនៃការកំណត់បន្ទុកបាទចេះដើម្បីកំណត់បន្ទុកលោកគ្រូអ្នកគ្រូមកចុចអាកន្លែងពាក្យខាងលើនេះយើងឃើញ sitting បាទយើងឃើញ sitting ហើយលោកគ្រូអ្នកគ្រូអាចមកចុចអាកន្លែងពាក្យថា presentation បាទ presentation នេះគឺខ្ញុំសូមណែនាំឲ្យលោកគ្រូអ្នកគ្រូកំណត់អាកន្លែង confirmation message នេះ មានតែថាយើងខ្លែងអំណរគុណទៅកាន់អ្នកដែលចូលបំពេញឬក៏អរគុណឬក៏ផ្ដល់យោបល់អីទៅកាន់សិស្សហ្នឹងណាឧទាហរណ៍ដូចថាសូមអរគុណណាណាបាទសូមអរគុណបងបំពេញបានជួយចែកហើចឹងនេះគឺជាសារមួយដែលយើងដាក់ប្រាប់គាត់នៅពេលទីគាត់បានចូលទៅបង បំពេញកិច្ចការព្រ ੰਜ ើកណាបាទបន្តមកទៀតលោកគ្រូអ្នកគ្រូចូលមកកន្លែងឃ្វីសណាកន្លែងឃ្វីសនេះលោកគ្រូអ្នកគ្រូឃើញខាងលើគេគេដាក់ថា Make this a quiz អញ្ចឹងលោកគ្រូអ្នកគ្រូបើកមកបាទបើករួចហើយខ្ញុំសូមណែនាំឲ្យលោកគ្រូអ្នកគ្រូដោះណាដោះអាកន្លែង3ធីក3ខាងក្រោមនេះបាទចា៎អាធីក3ខាងក្រោមនេះគឺយើងដាក់អត់បានទេដោយសារអីទី1 Miss question មានន័យថាសិស្សអាច memorize ឃើញនៅសំណួរដែលគាត់បានផ្លិចបំពេញ ទី2គឺ correct answer មានន័យថាសិស្សអាចមើឃើញចម្លើយត្រូវបានហើយទី3គឺផ្ញវ៉ូគឺគាត់អាចឃើញបន្ទុកណាដម្លៃបន្ទុករបស់គាត់បានអញ្ចឹងសិស្សខ្លះគាត់ខូចគាត់គាត់ចូលទៅបំពេញអីមួយអញ្ចឹងទៅណាឬក៏គាត់ចំណាយពួកមាក់គាត់មួយចោលឲ្យឲ្យផ្ញើចេញមករួចហើយចាំគាត់ផ្សេងៗទៀតហ្នឹងគឺគាត់ធ្វើតាមក្រោយណាធ្វើតាមក្រោយគាត់យកបន្ទុកពេញអីអញ្ចឹងទៅអញ្ចឹងយើងដោះសុខចិត្តកំអោយគាត់ឃើញបាទរួចហើយគឺយើងចុច save នេះមក បាទបានយើងឥឡូវយើងមកចាប់ដើមណាយើងមកចាប់ដើមដាក់កំណត់ឥឡូវឧទាហរណ៍ថាអាកន្លែងថ្នាក់នេះខ្ញុំអត់បើក requireer ហ្នឹងខ្ញុំអត់បើក requireer ទេចាំមើចាំមើយើងទៅបំពេញទៅវាមានទម្រង់បែបណាអឺហើយកន្លែងនេះគឺខ្ញុំមកបើកកន្លែង requireer បាទបើក requireer ហើយខ្ញុំចូលកន្លែងកំណត់បន្ទុកបាទអញ្ចឹង មិនយ so ើងយ so ើងអត់ន័យតាក់តងទៅនឹងការអាប់ឡូតហ្វ াইল នេះថាកំណត់បន្ទុកយ៉ាងដូចម្ដេចទេបាទចាស់យើងកែយ៉ាងម៉េចពេលយើងអាប់ឡូតហ្វ াইল ណាអាប់ឡូតជាហ្វ াইল បែបនេះបាទតោះឥឡូវយើងកំណត់បន្ទុកសិនបាទកំណត់បន្ទុកតើសំណួរនេះបើសិនជាយើងគិតថាយើងឲ្យសោះប្រមាណបន្ទុកអាសំណួរមួយហ្នឹងដែលយើងសួរហ្នឹងឧទាហរណ៍ថាខ្ញុំថាឲ្យគាត់5បន្ទុកចេះខ្ញុំដាក់5បន្ទុកមក បាទដាក់5បន្ទុកមកខ្ញុំចុចដានមករួចហើយបាទប៉ណ្ណឹងគឺរួចយើងចូលមកសំណួរខាងក្រោមទៀតបាទសំណួរនេះអឺតើខ្ញុំឲ្យគាត់ប្រមាណបន្ទុកឧទាហរណ៍ថាខ្ញុំឲ្យគាត់5តោះឥឡូវយើងឲ្យ5 5ដ້ອຍណាណាបាទដាក់ដានមកហើយយើងបើក require 8000ដុល្លារនេះដូចគ្នាបាទយើងឲ្យប្រមាណបន្ទុកយើងយើងកំណត់បន្ទុកតាមដូចយើងណាមិនថាងតម្រូវឲ្យលោកគ្រូអ្នកគ្រូឲ្យ5ចឹងឯង បាទគ្រាន់តែខ្ញុំឧទាហរណ៍ខ្ញុំឲ្យ5 5អញ្ចឹងបាទអញ្ចឹងនេះ point value គឺឃើញទេណាបាទមានណាខ្ញុំឲ្យថា5ដែរបាទហើយខ្ញុំបើក requireer មកបាទនេះខ្ញុំបើក requireer មកបាទរួចហើយយើងចូលសំណួរចុងក្រោយផងយើងបាទលទ្ធិជាថាតៃដល់ខ្ញុំឲ្យ answer key បាទឃើញទេពេលដែលលោកគ្រូអ្នកគ្រូឃើញលក្ខណៈពិសេសរបស់ crate ណា choose crate answer គឺលោកគ្រូអ្នកគ្រូនឹងឃើញលក្ខណៈពិសេសថានាវាមានលក្ខណៈកំណត់បន្ទុកផ្សេងណា3ណាកសេរីភាពនៃការបិទចਿੰមតិតាមរយៈសេរីភាពនៃការខុសណាធ្វើតាមរយៈសេរីភាពសាព័ត៌មានតាមរយៈអញ្ចឹងខ្ញុំឃើញមានបន្ទុកប្រហូតដល់3កន្លែងអញ្ចឹងដូចជាកន្លែងនេះខ្ញុំឲ្យ3បន្ទុកកន្លែងនេះខ្ញុំឲ្យ2បន្ទុកហើយនៅកន្លែងនេះខ្ញុំឲ្យ5បន្ទុក អឺឃើញទេអញ្ចឹងមានថាវាខុសខុសគ្នាហើយឥឡូវយើងឧទាហរណ៍ថាសេរីភាពបញ្ញត្តិដែលយើងអាចធ្វើបានតាមណាខ្លះណាយើងធីកកន្លែងចម្លើយត្រូវទុកមុនដើម្បីឲ្យកំណត់ឲ្យចាស់ឆ្លើយណាបាទវត្ថុទូទៅអឺកសែតទស្សនៈដីបណ្ដាញសង្គមឃើញទេបាទថាឥឡូវខ្ញុំថាតើ៤ហ្នឹងឯងសេរីភាពឃោសនាបោះឆ្នោតធ្វើតាមយីអីវត្ថុទូទៅបាទកសែត ទស្សនាបใดហើយផ្ទាំងរូបភាពបួននឹងហើយអញ្ចឹងទៅស្រីភៀបសារព័ត៌មានតាមរយៈអីណាតាមរយៈបណ្ដាញសង្គមតាមរយៈកាសែតទូរទស្សន៍បាទអញ្ចឹងយើងកំណត់អញ្ចឹងមកឥឡូវយើងបានប៉ណ្ណឹងហើយណាខ្ញុំនឹងមកបង្ហាញលោកគ្រូអ្នកគ្រូតេតតនតឹងយើងផ្ញើណាបាទអញ្ចឹងដើម្បីផ្ញើ link នេះទៅឲ្យសិស្សធ្វើគឺលោកគ្រូអ្នកគ្រូចុចអាកន្លែងសែននេះមកបាទចុចកន្លែងសែននឹងរួចហើយអឺ យើងចេញអាកន្លែងសញ្ញាកងកណ្ដាលនេះបាទរួចហើយលោកគ្រូអ្នកគ្រូឃើញពាក្យ copy នៅខាងក្រោមនេះបាទយើងយើង copy បន្តឹងមករួចហើយយើងត្រឡប់ទៅនៅក្នុង Telegram ឬក៏ Messenger បន្តយើងដើម្បីផ្ញើ link ហ្នឹងទៅឲ្យសិស្សបាទនៅកន្លែងនេះខ្ញុំសូមណែនាំលោកគ្រូអ្នកគ្រូបន្តិចដែរតកតងទៅនឹងការកំណត់ពេលណាណាកំណត់ពេលផុតកំណត់មានន័យថា យើងអត់តន់ support ជាមួយនឹងការកំណត់ពេលផុតកំណត់ទេអញ្ចឹងបើលោកគ្រូអ្នកគ្រូចង់កំណត់ពេលផុតកំណត់បានដែរប៉ុន្តែវាអាចមានបញ្ហា error ណាបើវាមានបញ្ហា error ថាជូនកាលយើងកំណត់ផុតម៉ោង3វាអាចផុតមុនម៉ោង3ឬក៏ក្រោយម៉ោង3នេះជាបញ្ហាអញ្ចឹងខ្ញុំសូមណែនាំលោកគ្រូអ្នកគ្រូកុំបាច់កំណត់អីណាអាកាលផុតកំណត់ហ្នឹងបាទដោយយើងមកចាំបិទអាកន្លែង responder នេះអញ្ចឹង ពេលដែលលោកគ្រូអ្នកគ្រូថាដល់ម៉ោងបិទហើយលោកគ្រូអ្នកគ្រូបើកចូលហ្វមយើងមកហើយយើងយកឲ្យកន្លែង respond respond ហើយយើងនឹងឃើញឲ្យកន្លែងនេះណា accepting respond មានន័យថាកំពុងទទួលសិស្សកំពុងទទួលអ្នកឆ្លើយបាទអញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែចុចបើកកន្លែងនេះមកវា load not accept មានន័យថាបាត់ដៃទទួលហើយណាបើមិនជាលោកគ្រូអ្នកគ្រូចង់បើកឲ្យសេះធ្វើទៀតក៏បើកอันនោះមកវិញមកឃើញណាយើងចូលមកក្នុង Telegram រួចហើយយើងផាសមកណាយើងយើងចុច mouse ស្ដាំក៏បាន បាទឬក៏យើងចុច control v នៅលើនឹងព្រោះយើងឃើញ mouse pointer យើងនៅលើនឹងហើយយើងយើងចុចមកហើយយើង enter មកបាទអញ្ចឹងវានឹងវានឹងបานផ្ញើមកហើយសម្រាប់ទីហោះថានឹងជាក្របរបស់សិស្សណាជាក្របរបស់សិស្សបាទឥឡូវយើងដាក់តួលេខទីជាសេះសាកលើមើលតើយើងទៅបំពេញវា load បែបណាណាឃើញទម្រង់បែបនេះបាទយើងឃើញទម្រង់បែបនេះគឺយើងយើងបំពេញឈ្មោះយើងមកទីហោះថាឈ្មោះអីចឹងណា បាទមកកក្តាអញ្ចឹងទៅបាទរួយហើយយើងជ្រើសរើសពេតណាពេតប្ររួយហើយយើងរើសចម្លើយមានធ្នាក់ណាឃើញណាបាទអញ្ចឹងលោកគ្រូអ្នកគ្រូហើយប្រហែលជាស្ងល់ហើយចុះមិនបានជាធ្នាក់នៅរបតរបាយអញ្ចេះបាទធរបតរបាយអញ្ចេះមកពីការយើងកំណត់នោះគឺយើងកំណត់យកសាសផលមែនទេសាសផលមានថាលក្ខណៈ Visible បាទច្បល់សិស្សទី1គាត់បើកទៅឃើញលក្ខណៈច្បល់បែបនេះណា A B C អីវាអត់នៅតាមលំដាប់ទេសិស្សផ្សេងទៀតអាចបើកទៅឃើញតាមលំដាប់សិស្សផ្សេងទៀតបើកទៅឃើញផ្សេងទៀតបាទនេះគឺជាលក្ខណៈពិសេសមួយដែលសិស្សគាត់អត់អាចចម្លងចម្លើយគ្នាបានទេថាអូយកចម្លើយមួយណានៅលើនៅក្រោមអញ្ចឹងគាត់អាចសួរគ្នាណាយកចម្លើយលើក្រោមយកទីម្ខាងណាអញ្ចឹងវាជាចំណុចដែលសំខាន់ដែរណាកន្លែងហ្នឹង បាទបន្តមកទៀតអាកន្លែងអាប់ឡូតហ្វ াইল កន្លែងអាប់ឡូតហ្វ াইল គឺលោកគ្រូអ្នកគ្រូឃើញយើងដាក់ទូនទិញនេះសិស្សយើងឃើញសំណួរដែលគ្រូដាក់មកណាឃើញហ្វ াইল គ្រូដាក់ជាសំណួរមកជាលំហាត់មករួចហើយយើងគឺយើងយកកន្លែងអេតហ្វ াইল ណាយើងជាសិស្សគឺយើងយកកន្លែងអេតហ្វ াইল រួចហើយយើងនឹងឃើញពាក្យថាសេឡេកហ្វ াইল ព្រមយក device យើងយើងដាក់រូបចម្លើយរបស់យើងទៅវិញទៅណាយើងសេឡេកហើយយើងដាក់រូបចម្លើយរបស់យើងចូលទៅវិញ ប Và... ាទហើយបើសិនជាប៉ណ្ណឹងអត់តាន់អស់ហើយយើងថាអូចម្លើយយើងនៅមកស្លឹកទៀតគឺយើងយកកន្លែង Add More Add More File បើសិនថាគ្រប់ហើយគឺយើងយកពាក្យថា Upload ណាបាទយើងយកពាក្យ Upload មកអញ្ចឹងយើងរួចចំនួននឹងយើងចូលមកសំណួរបន្ទាប់តើបងប្អូនយល់យ៉ាងណាដែរចំពោះការសិក្សាតាមអនឡាញពិបាកណាស់ហើយនៅក្នុងភាសាយើងឃើញកម្រិតឥឡូវយើងគិតថា អ <cin> <and true> ឺវាមិនជាអក្រក់ណាស់ណាទេហើយក៏មិនល្អណាស់ណាដែរគឺម៉្លិមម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 ម ១ទៀតគឺយើងនិយាយពីលក្ខណៈសំខាន់ៗក្នុងសង្គមជាធបតៃសេរីភាពបញ្ចេញមតិធ្វើតាមណាហើយឃោសនាបោះឆ្នោតធ្វើតាមណាអញ្ចឹងឥឡូវយើងមើលហើយយើងធីកតាមនឹងទៅណាចម្លើយណាយើងធីកតាមនឹងទៅអូខេការឃោសនាបោះឆ្នោតយើងធីកទាំងអស់អញ្ចឹងទៅណាវូវើសិតអាចជាចម្លើយត្រូវអញ្ចឹងយើងធីកទៅណាបាទយើងឃើញចម្លើយត្រូវយើងធីកហើយសេរីភាពផ្សព្វព័ត៌មានឥឡូវខ្ញុំគិតថា អឺខ្ញុំដាក់តែប៉ុនេះឯងដើម្បីឲ្យមានចម្លើយខុសឬមានអីខ្លះចឹងណាបាទបន្ទាប់ពីធ្វើរួចគឺសិស្សគាត់ត្រូវការសាប់មីតណាបាទគាត់សាប់មីតហើយអូឃើញទេអញ្ចឹងនៅពេលដែលសិស្សសាប់មីតរួចសិស្សនឹងចេញបែបនេះដូចឲ្យបីដែលជាសារផនយើងដែលយើងបានដាក់នោះគឺសូមអរគុណប្អូនបំពេញបានជោគជ័យហើយហើយគាត់ចង់ view មើល view មើលបន្ទុករបស់គាត់សាកមើលអត់ឃើញបន្ទុកទេឃើញទេ អត់ឃើញបន្ទូហើយសួរថាគាត់ដឹងចម្លើយខុសអត់អត់ដឹងដែរបាទអត់ដឹងទេព្រោះយើងបិទអស់ហើយគាត់អត់ដឹងថាចម្លើយណាខុសចម្លើយណាត្រូវទេបាទតោះឥឡូវយើងមកមើលអំពីយើងជាគ្រូវិញណាបាទយើងមកមើលយើងជាគ្រូអញ្ចឹងយើងជាគ្រូយើងបើកចូលមកក្នុង form របស់យើងហើយយើងនឹងឃើញ response 1ឃើញណាមានអ្នកឆ្លើយ1ហើយវីដេអូនេះគឺខ្ញុំបង្ហាញត្រឹមតែប៉ុណ្្នឹងទេបាទហើយនៅក្នុងវីដេអូក្រោយខ្ញុំនឹង អរចែករំលែកលោកគ្រូអ្នកគ្រូតេតងទៅនឹងការអឺយើង share link ចែកឲ្យគ្រូនៅក្នុងក្រុមមុខវិជ្ជាជាមួយយើងណាដើម្បីងាយស្រួលក្រុមយើងកុំឲ្យពិបាកបកកើតសម្រាប់សំណួរផ្សេងៗគ្នាណាបកកើត form ផ្សេងគ្នាឲ្យលោកគ្រូអ្នកគ្រូប្រើ form ជាមួយដូចគ្នាអាចកែបានដូចគ្នាអាចប្រើជាមួយគ្នាបានបាទវីដេអូទី2ទៀតខ្ញុំនឹងធ្វើការចែករំលែកតេតងទៅនឹងអឺការចែក section មានន័យថាសម្រាប់លោកគ្រូអ្នកគ្រូដែល បង្រៀនប៉ាធនាវិទ្យាសាសផងប៉ាធនាសង្គមផងអញ្ចឹងយើងមិនចាំបាច់បង្កើត form 2នាំតែពិបាកទេគឺយើងបង្កើត form តែ1ដោយយើងគ្រាន់តែ check section ទៅបានហើយហើយមួយទៀតគឺខ្ញុំនឹងបង្ហាញណាវីដេអូបង្ហាញតកតងតឹងការកែបន្ទុកនៅលើការអាប់ឡូត file តើយើងត្រូវកែបន្ទុកនឹងធ្វើយ៉ាងដូចម្ដេចបាទអញ្ចឹងសូមអរគុណណាហើយសង្ឃឹមថាលោកគ្រូអ្នកគ្រូអាច យកទៅធ្វើបានណាយកទៅជាជុំការបង្កើតជាសំណួរនៅលើហ្វមបានបាទសូមអរគុណហើយសូមសុខភាពល្អសុខភាពទាំងអស់គ្នាបាទ